កន្លែងលំហែតាមជាក្រុងតតែមានត្រីស្រស់ទុករស់តតែមានមាន់ស្រែស្រស់ទុកទាំងធំអញ្ចឹងបានអាចទប់ជាប់ជាមួយនឹងភ្ញៀវប្រចាំថ្ងៃរបស់គាត់ដោយសារតែនៅព្រឹក្សានេះគឺគាត់លក់ដាច់ខ្លាំងជាមួយនឹងត្រីគាត់ដុតអំបិលហ្នឹងហើយជាមួយនឹងប្រភេទមាន់ស្រែរបស់គាត់មានអាំងមានពងមានដុតមានជៀនមានអីមានឆាមានអីចឹងទៅហើយនៅកន្លែងរបស់គាត់ហ្នឹងគឺសម្បូរម្ហូបច្រើនមែនតើគឺមានតាំងពីប្រភេទត្រីមាន់ខ្យងអីហ្នឹងគឺសុទ្ធតែរបស់ស្រែសូម្បីតែប្រភេទខ្យងក៏គាត់ប្រើជាលក្ខណៈខ្យងទន្លេដែរដែលអត់សូវមានដីច្រើនទេហើយបើត្រីវិញគឺខ្ញុំសួរបញ្ជាក់គាត់ទៅគឺគាត់មានម៉ួយទិញត្រីស្រស់ៗយកមកប្រោះទុកក្នុងពាងដោយបងប្អូនឃើញអញ្ចឹងហើយមូលហេតុដែលកន្លែងរបស់គាត់នឹងមានមនុស្សចូលណែនមិនថាច័ន្ទសុកមិនថាសៅរ៍អាទិត្យហ្នឹងគឺមូលហេតុដោយសារតែមុខម្ហូបរបស់គាត់នៅនឹងឆ្ងាញ់ហើយលើសពីម្ហូបឆ្ងាញ់ទៀតគឺនៅនឹងគឺបរិយាកាសល្អហើយត្រជាក់មិនថាបងប្អូនទៅថ្ងៃត្រង់ក្តៅប៉ុណ្ណាក៏នៅតែត្រជាក់ដែរមូលហេតុដោយសារតែនៅកន្លែងរបស់គាត់ហ្នឹងគឺគាត់ដាំឈើច្រើនហើយគាត់មានអាងទឹកនៅកណ្ដាលទៀតហើយកញ្ចុះរបស់គាត់នៅពីដានកញ្ចុះហ្នឹងគាត់មានទ្រាប់កន្ទេលមួយតង់ហើយគាត់មានកង្ហាល់ហើយគាត់មានបាញ់សែងទឹកមួយតង់ទៀតហើយនេះជាមូលហេតុដែលធ្វើឲ្យកន្លែងរបស់គាត់ហ្នឹងត្រជាក់ស្រួលអ្នកដែលទៅញ៉ាំបាយថ្ងៃត្រង់នៅហ្នឹងគឺភាគច្រើនគាត់នៅអង្គុយលេងនៅសម្រាប់លេងអញ្ចឹងបានស្រួលខ្លួនអញ្ចឹងណាដោយសារតែកន្លែងរបស់គាត់មានត្រជាក់ហ្មងពេលដែលចូលទៅដល់ឥឡូវហ្នឹងនៅខាងហាងប្រឹក្សាគាត់មានផ្ដល់ជូនសម្រាប់អតិថិជនដែលទៅចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រហ្នឹងគឺគាត់មានផ្ដល់ជូនជាលក្ខណៈភេសជ្ជៈហើយគាត់មាន strawberry ដូងគ្រីមមានកាហ្វេដូងគ្រីមមាន matcha ដូងគ្រីមអីរបស់គាត់ហ្នឹងដូចនៅក្នុងរូបអញ្ចឹងណាបងប្អូនហើយសម្រាប់អ្នកទៅច័ន្ទសុក្រគឺទទួលបានភេសជ្ជៈហ្នឹងតាមពិតនៅកន្លែងរបស់គាត់ខ្ញុំគិតថាមិនឆ្ងាយណាស់ដែរសម្រាប់អ្នកដែលគាត់នៅម្ដុំច្បារអំពៅឬមួយក៏បរិយាពេញហួតអីគាត់ជិះតាមផ្លែតដល់ហើយអាចទៅញ៉ាំបាយថ្ងៃត្រង់ហ្នឹងទៅអ្នកដែលធ្វើការនៅម្ដុំហ្នឹងអីចេញពីធ្វើការអីគឺស្រួលហ្មងដោយសារនៅកន្លែងរបស់គាត់ទាំងម្ហូបឆ្ងាញ់បរិយាកាសល្អហើយកន្លែងអង្គុយកន្លែងអនាម័យហើយស្រួលខ្លួនត្រជាក់ស្រួលហ្មងហើយបើសៅរ៍អាទិត្យវិញគឺជាកន្លែងមួយសម្រាប់អ្នកដែលគាត់ចូលចិត្តលំហែបែបជាក្រុងអីចឹងមកទៅហើយមិនថាសៅរ៍អាទិត្យទេបងប្អូនថ្ងៃខ្ញុំទៅនេះគឺថ្ងៃច័ន្ទទេប៉ុន្តែមនុស្សពេញណែនសឹងតែទាំងអស់ហើយមុខម្ហូបរបស់គាត់នៅនឹងទោះភ្ញៀវច្រើនទោះអីយ៉ាងណាក៏ដោយក៏គាត់នៅតែរក្សាសេវាកម្មហើយនឹងរសជាតិរបស់គាត់នឹងនៅតែដែរនៅតែអែមរបស់គាត់ហើយដូចតែបងប្អូនឃើញអញ្ចឹងទាំងត្រីទាំងមាន់ស្រែអីគឺគាត់អាចច្នៃបានគ្រប់ប្រភេទបើមាន់វិញគាត់មានប្រភេទមាន់ស៊ីត្រាវមានមាន់ពងមានមាន់ដុតយកមកឆាលក្ខណៈមាន់ពងជ័យខ្ចីហើយមកជូរគ្រឿងសពគ្រប់មកបងប្អូនច្រើនម្ហូបនៅកន្លែងរបស់គាត់ហ្នឹងដូចតែបងប្អូនឃើញអញ្ចឹងគឺច្រើនមុខមានបុកល្ហុងមានអីចឹងទៅហើយឆ្ងាញ់ម្ហូបកន្លែងរបស់គាត់ខ្ញុំកម្រឃើញកន្លែងណាដែលមានបរិយាកាសស្អាតហើយម្ហូបឆ្ងាញ់អញ្ចឹងណាកម្រសម្រាប់ហាងរបស់គាត់ហ្នឹងឈ្មោះថាប្រឹក្សាហើយទីតាំងគឺនៅម្ដុំខាងព្រែកឯកបើសិនជាបងប្អូនជិះពីខាងស្តុបផ្លូវជាតិលេខ1ព្រែកឯកហ្នឹងទៅដល់ហួសហង្សមាសហួសស្រាបៀរ Tiger ហួសរោងចក្រស្រាបៀរវឌ្ឍនៈអីទៅប្រហែលជា1គីឡូដីគឺនៅខាងស្ដាំដៃហើយបើសិនជាបងប្អូនជិះពីខាងស្ពានកោះកបីទៅវិញយើងហួសវត្តគល់ទទឹងប្រហែលជា1គីឡូអីជាងហ្នឹងគឺនៅខាងឆ្វេងដៃវិញហើយចាំខ្ញុំដាក់ទីតាំងលម្អិតឲ្យបងប្អូននៅក្នុង comment ដែរខ្ញុំដាក់ Google Map ឲ្យបងប្អូនហើយនៅក្នុង TikTok ខ្ញុំនឹង pin លេខកូដរបស់ Google Map ដាក់ឲ្យនៅក្នុង comment ដែរសម្រាប់បងប្អូនដែលចង់ទៅហើយសម្រាប់សៅរ៍អាទិត្យបងប្អូនទៅបានប៉ុន្តែអាហ្នឹងយើងខ្វះខាតអីតិចតួចគាត់ក៏សូមអធិស្ឋានដែរដោយសារភ្ញៀវច្រើនអញ្ចឹងណាប៉ុន្តែគាត់នឹងព្យាយាមអាប់ដេតបន្ថែមឲ្យសេវាកម្មរបស់គាត់នៅតែល្អដដែលហើយសម្រាប់ពីច័ន្ទដល់សុក្រក៏គាត់មាន drink សម្រាប់ offer ឲ្យយើងដែរសម្រាប់អ្នកដែលទៅច័ន្ទសុក្រហើយនៅកន្លែងរបស់គាត់បងប្អូនចេញពីធ្វើការទៅញ៉ាំបាយថ្ងៃត្រង់អីក៏អែមដែរបរិយាកាសល្អហើយកន្លែងគាត់ត្រជាក់ស្រួលអង្គុយអញ្ចឹងទៅអនាម័យស្អាតនិយាយទៅគឺមានអារម្មណ៍ស្រស់ថ្លានៅកន្លែងរបស់គាត់អញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងដើម្បីចែកជូនចែកម្លែកដល់បងប្អូនអរគុណជម្រាបលាបាយ